Trong dạ error bắt từ hơi hà hà. Chọc ở đây. Chọc ở đây. សួស្តីអ្នកទាំងអស់គ្នានៅក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញអ្នកអំពីឧបករណ៍មួយទៀតដែលខ្ញុំបានអាប់ដេតចេញពីការផ្ដល់យោបល់របស់កូនសិស្សយើងហាហាវាមានឈ្មោះថា Quick Landplot 2វាលុយជាងមុននិងមានជម្រើសច្រើនជាងមុនផងដែរតោះយើងមករនសាកមើលចំយ៉ា error បាត់ទៅហើយហាហាចប់អត់ហើយចប់អត់ហើយ A few moments later បន្ទាប់ពីកែកូដរួចតោះសាកម្ដងទៀតហាហាព្រះឲ្យជួយជោគជ័យហើយហាហា Nice វាលឿនងាយស្រួលនិងមានប្រសិទ្ធភាពផងដែរចាំអីទៀតឧបករណ៍នេះចិត្តដាក់ឲ្យជាវហើយក្រោយចូលឆ្នាំថ្មីនេះឯងសូមអរគុណ KGA Toolbox Design smarter, work faster